và có một căn vẽ thì bảyในកម្មវិធី The Answer នៅក្នុងសប្តាហ៍នេះនៅវគ្គទី4យើងនឹងធ្វើការចាប់ឈ្មោះផ្ដល់ជាវត្ថុអនុស្សាវរីយ៍ដល់លោកលោកស្រីបាទនៅក្នុងពេលនេះលោកលោកស្រីនៅមានឱកាសនៅក្នុងការផ្ញើសារជាឈ្មោះលេខទូរស័ព្ទមកកាន់លេខទូរស័ព្ទនៃកម្មវិធី The Answer ដែលមានបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍បាទនៅក្នុងពេលនេះក៏សូមជួបជាមួយនឹងវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីរបស់យើងនៅក្នុងពេលនេះសូមលោកស៊ីមតារាបាទមានអ្វីដែលចង់សួរទៅកាន់វាគ្មិនរបស់យើងនៅពេលដែលខ្ញុំជួប Mr. Boon លើកដំបូងខ្ញុំបានស្គាល់គាត់ដឹងថាគាត់គឺជាគ្រូបង្វឹកផ្នែកខាងជំនួញហើយនឹងការវិនិយោគតែក្រៅពីនោះក៏គាត់ជាសហគ្រិននិងជាអ្នកវិនិយោគផងដែរបាទប៉ុន្តែការរៀបរាប់ពីជីវិតរបស់គាត់ខ្លីៗប្រាប់ឲ្យខ្ញុំដឹងនោះគឺខ្ញុំមានការចាប់អារម្មណ៍យ៉ាងខ្លាំងគាត់គឺជាអ្នកដែលរៀនបកកាយនៅសាលាហើយធ្វើការបទពិសោធន៍ដោយលោក Lina គាត់បានរៀបរាប់អំបញ្ញមិញចូល15ឆ្នាំ15 years in នៅក្នុងការធ្វើការជានៅក្នុងក្រុមហ៊ុនឯកជនប៉ុន្តែនៅពេលមួយនោះចំណុចមួយនោះនៃជីវិតរបស់គាត់ហ្នឹងគឺគាត់មានការផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរផ្នត់គំនិតហើយនឹងយល់ឃើញអ្វីមួយយ៉ាងក៏ចាក់ចេញពីការងារមកធ្វើអ្វីដែលគាត់កំពុងធ្វើរាល់ថ្ងៃហ្នឹងប៉ុន្តែខ្ញុំចង់ឲ្យលោកលោកស្រីហ្នឹងគឺមកស្ដាប់នៅការចែកចាយរបស់គាត់Mr. Boon could you share your life changing or I can say life process from where you have been before and to where you have been doing right now to be an investor, to be entrepreneur and to be a life and business coach today. What is your motivation? What is your turning points that motivate you to do what you are doing today? Can you share to the audience, please? All right. With regards to the turning point, yes, Mr. Simdara is right because I think everyone has a turning point, like somewhere of life. For me, I have to say that I am very fortunate. Like since I was young, I have had a very loving family, especially my parents. They love me very much, and I academically I did well, and when I was working, I have great jobs, and you know my life has been like really smooth all the while. So and sometimes they are saying that when your life is too smooth, is not something that is good because when that is in my learning that's called comfort zone. When you are kept in a comfort zone for too long, this is how you are not motivated to do, to change. So my turning point came in 2007 when I was working in Dubai. It put me in a further comfort zone because that was a very highly paid job. And they put us in a great luxury condominium and they have like drivers to send us to work, send us everywhere. So, and then, but that was the time that I had a personal down point as well. When I had a relationship breakup at that time due to long distance. And then, because before the relationship breakup, I thought my life was okay, everything was fine. And I was working very hard on the relationship. And suddenly, the breakup was something that I didn't see it was coming around. And when that happened, the whole world crumbled on me. So I was basically in depression for 3 years because that breakup really, I almost committed suicide due to that. Okay, maybe can you give a break with let Lina translate? Lina, you can catch up, right? សំណួរពី principal speaker គឺថាតើអាចឲ្យលោករៀបរាប់អំពីចំណុចចាប់ផ្ដើមអំពីជីវិតរហូតទៅដល់មកដល់ពេលចំណុចនៃពេលបច្ចុប្បន្ននេះតើអ្វីដែលជាកត្តាជំរុញទឹកចិត្តនិងអ្វីដែលជាចំណុចរបត់នៅក្នុងជីវិតខ្ញុំជឿជាក់ថាអ្វីមនុស្សគ្រប់គ្នាមានចំណុចរបត់នៅក្នុងជីវិតហើយសាច់រឿងរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមពីក្រុមគ្រួសារមួយដែលមានភាពល្អប្រសើរនិយាយអំពីការសិក្សានៅសាលាគឺខ្ញុំទទួលបានលទ្ធផលល្អប្រសើរក្រុមគ្រួសារមានសេចក្តីសុខមានការផ្ដល់សេចក្តីស្រឡាញ់មកឲ្យរូបខ្ញុំហើយខ្ញុំរៀនចប់ទទួលបានការងារក៏ល្អជីវិតរស់នៅយ៉ាងរលូនមានពាក្យមួយដែលគេនិយាយថាបើសិនជាជីវិតរបស់អ្នករលូនខ្លាំងពេកវាអាចមិនមែនជារឿងល្អនោះទេដូច្នេះហើយ
អ្វីដែលជាចំណុចរបត់នៅក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំទទួលបាននៅឆ្នាំ2007នៅពេលដែលខ្ញុំធ្វើការនៅឯទីក្រុងឌូបៃប្រទេសអារ៉ាប់រួមដែលជាចំណុចរបត់នៅក្នុងជីវិតនោះគឺការរស់នៅនៅទីនោះប្រកបទៅដោយភាពប្រណិតការផ្ដល់ឲ្យអំពីសំណាក់ការងារនោះគឺតាំងពីកន្លែងរស់នៅជីវភាពយ៉ាងល្អប្រសើរមានន័យថារស់នៅដោយភាពងាយស្រួលបំផុតប៉ុន្តែកន្លែងនេះឯងដែលជាអ្វីដែលមិនធ្វើឲ្យខ្ញុំរីកចម្រើនហ្នឹងហើយខ្ញុំជួបទៅនឹងបញ្ហាវិបត្តិមួយដែរគឺដោយសារថាការរស់នៅបែកពីគ្នាអំពីដៃគូនៅក្នុងជីវិតហ្នឹងដូច្នេះហើយ long distance relationship ហ្នឹងធ្វើឲ្យដល់ពេលមួយគឺខ្ញុំត្រូវតែចែកផ្លូវគ្នាហើយរយៈពេលដែលខ្ញុំចែកផ្លូវគ្នានោះធ្វើឲ្យខ្ញុំមានអារម្មណ៍ទុក្ខសោកយ៉ាងខ្លាំងដែលអាចនិយាយបានថាខ្ញុំរស់នៅក្នុងភាពឈឺចាប់មួយហ្នឹងរហូតដល់រយៈពេល3ឆ្នាំដែលខ្ញុំស្ទើរតែធ្វើការសម្លាប់ខ្លួនទៀតផងនេះគឺជាអ្វីដែលខ្ញុំទទួលបាន Okay. Yeah, however, I didn't take that step to end my life because at that time I was already at the border of like, you know, going through that line and I end my life. So, however, I didn't take that step because the love that my family gave me, that, you know, give me the strength to live on because I know that if I choose to end my life that way, I will hurt my family even more. So I didn't take that further one step. But in that 3 years, it was really bad for me. I was in a bad shape. I was in depression. I was only working. I have no direction in life. So the turning point came when, you know, on a Friday, because in Dubai the off day is Friday, it's like Sunday here. So they have a special edition in the local newspaper. I read an article about a breakup and I could relate so much to that article. And then there is an email address at the end of the article. And then I wrote an email to the person who contributed this article. And so happened that this lady is a life coach. And then I met her personally and we talked about our problems. So she was the first person who helped me to overcome this breakup. So, and then, you know, I was in depression from 2007 to 2010. And then when I met this lady, it took me only weeks to sort of like see new lights in life, see new hope in life. And then I started to be on my feet again. Wow. And then I started to make plans for my future and progress. So then when I looked back, I was like, wow, you know, something that took me so long to overcome. And then with effective coaching, only a matter of weeks, I was, you know, someone totally new. So this is why then I resigned from work in 2012. And then I learned how to be a life coach. I see. And then you asked me how I can be an entrepreneur and an investor. And it is all interrelated. Because when I first started to learn about life coaching, and then initially I was only thinking to help people who are in the same situation as me, like, you know, they are in depression for a long time and they don't know where to go. So I was only targeting to help them. But along the way from I learned this, I discovered something new every day. Like, you know, even I discovered how to start a business with only small investment, how to be a good public speaker, how to write a book, how to be an internet marketer, how to make passive income. You know, and it's interesting that, you know, when you, this is the great thing about personal development, I personally think, because when you start to learn something, it is like, you know, it's like a chain. You start to learn about some other thing as well. Yeah. So then I found that this, you know, when I discovered this something so wonderful, and then when I look back at the general people, I thought, oh, you know, so many people are suffering. So with the knowledge that I have learned and with the skill that I have in investing, in creating passive income, why don't I teach this to people who need it, you know, so that this world will make more happy people rather than people who are suffering, you know. Right. They are, everywhere they go, they only see difficulties in life. Yeah, whereas what we're teaching is to help you to how to see lights in life, not darkness. So many people are living in darkness, you know what I mean? True. Yeah. Wow. So
បន្ទាប់មកខ្ញុំទៅដល់ចំណុចមួយដែលជាព្រំដែននៃការជីវិតរស់នៅនិងសេចក្តីស្លាប់នេះទៅដល់ចំណុចហ្នឹងសំណាងល្អដែលខ្ញុំមិនធ្វើការឈានទៅរកការជ្រើសរើសមួយហ្នឹងពីព្រោះថាអ្វីដែលជាកត្តារារាំងហ្នឹងគឺខ្ញុំនៅមានការនឹកឃើញអំពីសេចក្តីស្រឡាញ់អំពីក្រុមគ្រួសារបើសិនជាខ្ញុំធ្វើការសម្លាប់ខ្លួនខ្ញុំស្លាប់ទៅក្រុមគ្រួសាររបស់ខ្ញុំនឹងទទួលបាននៅសេចក្តីឈឺចាប់ហ្នឹងហើយរយៈពេលដែលខ្ញុំរស់នៅក្នុងភាពទុក្ខសោកហ្នឹងគឺរយៈពេល3ឆ្នាំខ្ញុំគិតតែពីការធ្វើការបន្តទៅទៀតបាទប៉ុន្តែនៅក្នុងថ្ងៃមួយគឺជាថ្ងៃសុក្រដែលជាថ្ងៃចុងសប្តាហ៍ថ្ងៃសម្រាប់ហ្នឹងខ្ញុំបានអានកាសែតហើយនៅក្នុងអត្ថបទមួយដែលនិយាយអំពីការបែកបាក់គ្នានេះឯងបាទអត្ថបទពាក់ព័ន្ធទៅនឹងការ breaking up ហ្នឹងគឺមានអត្ថបទដែលនិយាយអំពីប្រធានបទមួយហ្នឹងហើយនៅចុងអត្ថបទគឺមានអ៊ីមែលរបស់អ្នកដែលសរសេរអត្ថបទហ្នឹងហើយខ្ញុំក៏បានធ្វើការផ្ញើអ៊ីមែលផ្ទាល់ទៅអ្នកដែលសរសេរអត្ថបទហ្នឹងហើយខ្ញុំក៏មានឱកាសជួបជាមួយនឹងគាត់ដែលគាត់គឺជាស្ត្រីម្នាក់ដែលជាគ្រូបង្វឹកបាទពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តហើយនៅក្នុងប្រធានបទមួយនិយាយអំពីទំនាក់ទំនងនៅក្នុងក្រុមគ្រួសារហ្នឹងខ្ញុំមានឱកាសបានជួបផ្ទាល់ទទួលបានការបង្វឹកនិងលើកទឹកចិត្តពីគាត់អ្វីដែលខ្ញុំទទួលបានគឺមានការជំរុញលើកទឹកចិត្តឡើងមកវិញហើយក្នុងរយៈពេលខ្លីប៉ុណ្ណោះខ្ញុំមានការផ្លាស់ប្ដូរនៅក្នុងជីវិតឡើងមកវិញមានសេចក្តីសង្ឃឹមមានការតាំងចិត្តមានមើលឃើញអ្វីដែលជាការឆ្ពោះទៅអនាគតខាងមុខបាទដូច្នេះហើយចាប់តាំងពីពេលនោះមកខ្ញុំក៏បានប្រែក្លាយខ្លួនខ្ញុំឲ្យទៅជាគ្រូបង្វឹកផ្នែកការរស់នៅជីវិតរស់នៅបាទ life coach ដែលជួយទៅដល់អ្នកដទៃដែលមានជួបនៅបញ្ហាស្តៀងនឹងខ្ញុំធ្លាប់ជួបពីខាងមុននឹងដែរហើយរយៈពេលនៅតាមផ្លូវដែលខ្ញុំប្រែក្លាយខ្លួនទៅជាគ្រូបង្វឹកពាក់ព័ន្ធទៅនឹងមេរៀននៃជីវិតហ្នឹងខ្ញុំក៏បានចាប់ផ្ដើមរៀនសូត្របន្ថែមទៀតមិនគ្រាន់តែប្រធានបទមួយនេះមិនគ្រាន់តែចំណេះដឹងមួយនេះប៉ុន្តែរៀនសូត្របន្ថែមនៅអ្វីដូចជាការចាប់ផ្ដើមអាជីវកម្មឲ្យទទួលបានភាពជោគជ័យចំណេះដឹងនៅក្នុងការធ្វើបទបង្ហាញជាសាធារណៈការនិយាយជាសាធារណៈបាទជំនាញនៅក្នុងការសរសេរជាសៀវភៅជាដើមទាំងអស់នេះជាអ្វីដែលខ្ញុំបានរៀនសូត្របន្ថែមទៀតនៅរយៈពេលផ្លូវដែលខ្ញុំធ្វើដំណើរឆ្ពោះទៅកាន់ការប្រែក្លាយទៅជា life coach ហ្នឹងហើយដូច្នេះហើយឆ្លងកាត់តាមរយៈកាលដែលខ្ញុំប្រែក្លាយខ្លួននេះខ្ញុំមានអ្វីដែលជាការអភិវឌ្ឍខ្លួនខ្ញុំមិនដើរថយក្រោយទៅទៀតទេហើយខ្ញុំមើលឃើញថានៅក្នុងពិភពលោកនេះវាមានឱកាសដែលមានអ្នកដទៃដែលគេអាចរកចំណូលបានគេមាន passive income ចំណូលអកម្មនេះអាចធ្វើឲ្យបង្កើននិងអភិវឌ្ឍជីវភាពទៅមុខបានខ្ញុំមើលឃើញថាអានេះជាអ្វីដែលខ្ញុំចង់ចែកចាយចង់បង្រៀនទៅកាន់អ្នកដទៃផ្ដល់ឲ្យអ្នកដទៃឲ្យមើលឃើញថានៅក្នុងជីវិតរបស់យើងនេះគឺវាមានពន្លឺបាទអ្វីដែលជាពន្លឺមិនមែនជាភាពខ្មៅងងឹតនៅក្នុងជីវិតរស់នៅនេះទេអានេះគឺជាអ្វីដែលខ្ញុំបានរៀនសូត្របន្ថែមទៀតហើយចង់ចែកចាយនៅក្នុងអ្វីដែលការងារដែលខ្ញុំធ្វើគឺជាគ្រូបង្វឹកទៅលើប្រធានបទផ្នែកជីវិតរស់នៅ So for this session I think we have to leave it for next week or next session សម្រាប់លោកស្រីទូរទស្សនិកជននៅក្នុងពេលនេះវគ្គ comment របស់យើងក៏បានចែកចាយអំពីការដំណើរការនៃជីវិតរបស់គាត់និងចំណុចរបត់នៅក្នុងជីវិតរបស់លោកមកដល់ពេលនេះហើយនៅមានអ្វីដែលចង់សួរទៅកាន់រូបលោកផ្ដល់ឱកាសឲ្យលោកធ្វើការចែកចាយនិងរក្សាទុកទៅវគ្គក្រោយឬមួយក៏ទៅសប្តាហ៍ក្រោយបន្តទៅទៀតហើយនៅក្នុងពេលនេះខ្ញុំបាទក៏សូមពេលវេលាសម្រាប់ឲ្យផ្លែតសិននៅវគ្គក្រោយចូលមកកម្មវិធីរបស់យើងវិញយើងនឹងធ្វើការចាប់ឈ្មោះផ្ដល់ជូនជាវត្ថុអនុស្សាវរីយ៍ទៅដល់ទស្សនិកជននៃកម្មវិធី The Answer ក៏ដូចជាជួបជាមួយនឹងវគ្គ comment កិត្តិយសរបស់យើងគឺលោកនួនអកបន្តទៅទៀតបាទពេលនេះសូមពេលវេលាមួយផ្លែតសិន